Hai conវីដេអូនេះ teacher ធ្វើគឺដើម្បីប្រាប់កូនរបៀបប្រើឯកសារដែលយើងបាន upload ហើយចូលទៅក្នុង Google Drive ហ្នឹងតើយើងប្រើរបៀបម៉េចអញ្ចឹងដើម្បីប្រើវាទី1ឧទាហរណ៍ថា file នេះជា file Word ដែលយើង upload ហ្នឹងអញ្ចឹងបើកវាមកអញ្ចឹងដើម្បីប្រើវាដើម្បីកែដើម្បីវាដោយយើងបើកជាមួយ Google Docs នេះវាកំពុងធ្វើការដំណើរបើកឲ្យយើងនៅក្នុងហ្នឹងវាកំពុង convert អា file ហ្នឹងទៅជា file របស់ Google Doc វិញអូខេវាកំពុងដំណើរការបាទនេះវាកំពុងដំណើរការហើយនៅក្នុងនេះយើងអាច edit យើងអាចអីបានយើងអាចកែយើងអាចអីបានអត់ដូចអាមុនទេអាមុនដូចជារូបថតអញ្ចឹងយើងគ្រាន់បានតែមើលឯងអត់អាចកែអត់អាចអីបានអត់អាចបន្ថែមអក្សរអត់អាច insert image អត់អាចដាក់ graph អីបានទេអញ្ចឹងទីជាសាកបិទមកបាទជាចេញពីវិញនេះគឺជា file ដែលបង្កើតឡើងដោយ Google Doc អូខេអញ្ចឹងដើម្បីបន្ថែមបន្ថយអីគឺយើងគ្រាន់តែបើកលើអាហ្នឹងវាបង្កើត file ឲ្យយើងមួយទៀតអញ្ចឹងយើងបន្ថែមលើនេះយើងបើកវាអូខេalright ឥឡូវ teacher សុំបិទអានេះសិនមុនពេល teacher ចូលទៅប្រើ teacher សាកបើក file ដែលចេញពី Excel ម្ដងណាតើវាមិនវិញអញ្ចឹងយើង double click ទៅអត់អាច edit អត់អាចវាយអីអត់កើតទេអញ្ចឹងអូខេអញ្ចឹងដើម្បីអាចបើកអាច edit អាចបន្ថែមវាបាន teacher ចុច open with Google Sheet វាកំពុងដំណើរការបើកបាទនៅពេលនេះយើងអាចបើកយើងអាចវាយយើងអាចបន្ថែមបាននេះអូខេអានេះ teacher ដាក់ maths អូខេបានយើងអាចបន្ថែមបានយើងអាចកែយើងអាចអីបាន teacher សាកបិទមកវាដូច Word អត់ទេអូខេបាទនេះគឺវាបង្កើតឲ្យ file មួយទៀតដែលយើងអាចអនុញ្ញាតបន្ថែមបន្ថយអីបានដែលយើងហៅថា file ដែលកើតចេញពី Google Sheet ចុចចំពោះ PowerPoint របស់យើងវិញអញ្ចឹងយើងធ្វើមិនដូចគ្នាដែរយើងបើកវាទៅអូខេយើងអាចបន្ថែមបន្ថយអីបានទេនៅក្នុងនេះអញ្ចឹងដល់យើងបើកជាមួយ Google Slide អញ្ចឹងវាកំពុងដំណើរការបាទអូខេនេះវាឲ្យយើងអូខេយើងអាចវាយអីបានអូខេ how to make a slideshow បានយើងអាចកែយើងអាចអីបានអញ្ចឹងជាគ្រាន់តែបិទទៅយើងទៅមើលវាវិញតើវាឲ្យនេះគឺជា file ដែលអនុញ្ញាតឲ្យយើងកែបន្ថែមបន្ថយអីបានអូខេអញ្ចឹងបើសិនជាគុណចង់បន្ថែមបន្ថយគ្រាន់តែបើកវាទៅហើយបើកជាមួយកម្មវិធីណាដែលយើងចង់ប្រើវានឹងបង្កើត file មួយទៀតដែលអនុញ្ញាតឲ្យយើងកែយើងរក្សាវាទុកយើង save យើងអីបានអូខេអញ្ចឹងយើងធ្វើការជាមួយ file ដែលកើតឡើងថ្មីនេះ
យើងឈប់ធ្វើជាមួយអានេះទៀតហើយ